បាទសូមគោរពជម្រាបសួរបងប្អូនបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ចន្ទរាលូឡានបាទនៅថ្ងៃនេះខ្ញុំបាទមានឡាន Toyota Prus ឆ្នាំ05បាទពណ៌ទៅយោទឹកបាទមួយគ្រឿងទៀតហើយប្រភេទ Full Option មានតម្លៃសមរម្យធូរៗថ្លៃបាទដើម្បីផ្សព្វផ្សាយលក់ជូនទៅដល់បងប្អូនទីចិត្តទីឆ្ងាយទាំងអស់ដែលកំពុងរកឡាន Prus បាទជិះគូសាឬជិះធ្វើការបាទថ្ងៃនេះយើងមាន2គ្រឿងបាទពណ៌ទឹកមាស05ដែរអញ្ចឹងចាំមើលវីដេអូក្រោយខ្ញុំនឹង Live ពណ៌ទឹកមាសជូនបងប្អូនអ្នកគ្នាហើយប្រុសមួយនេះដែរគឺយើងតនីជូនបងប្អូនឡានមូលអត់មានបុកមានប៉ះអត់មានកាត់តស្ងោររពណ៌ឯកសារគ្រប់ប្រសេតតែម្ដងនេះបងប្អូនណាឆ្នាំផលិត05បាទជារុំពន់ផ្លូវឈៀកអីមកសេតអស់ហើយហើយមួយទៀតដែរបាទជូនម្ដងល្អដល់បងប្អូនយើងដែលគាត់អត់មានលុយគ្រប់គ្រាន់ណាគាត់អាចបង់រំលោះសិត 100% ដោយមិនចាំបាច់មានលុយចូលរួមក៏បានហ្នឹងហើយអញ្ចឹងឲ្យតែបងប្អូនមានលទ្ធភាពមានប្រាក់ចំណូលអ្នកល្មមសំរុំណាអ្នកអ្នកធ្វើការរោងចក្រក្តីអ្នកលក់ដូរតូចធំខ្ញុំក្តីបែរតែគាត់គិតថាពិបាកក្នុងការធ្វើដំណើរអញ្ចឹងបើជិះតាមម៉ូតូជិះតែអីវាពិបាកដប់កូនដប់អីទៅដើរលេងទៅស្ទះទៅអីយកប្រឡប់អីអត់សូវសុវត្ថិភាពណាគាត់អាចជ្រើសរើសរំលោះសត100%ដោយមិនចាំបាច់មានលុយចូលក៏បានដែរបាទបងតែមួយខែ200ជាង200ជាងមកបងប្អូនបានឡានជិះធ្វើការណាបាទជិះឡើងចុះទៅតាមខេត្តតាមស្រុកអីមកអែមបាទអញ្ចឹងគឺមួយគ្រឿងនេះគឺរំលោះដោយងាយស្រួលអ្នកនៅផ្ទះជួលក៏គាត់អាចសិក្សារំលោះបានបាទអ្នកធ្វើការរោងចក្រក៏រំលោះបាននិយាយរួមគឺបានមួយសេតចាប់ប្រាក់និយាយរួមកុំឲ្យតែបងប្អូនខូច CVC ណាបាទអញ្ចឹងមកសិនជាបងប្អូន CVC ល្អណាបាទបងប្អូនតាក់តងមកខ្ញុំឡៃនឹងមកតាម Telegram ក៏បាន Facebook Page ក៏បានដែរបាទហើយយើងមាន Balance 03 XLE បាទពណ៌ទឹកមាសមួយគ្រឿងទៀតដែរ Full Optionបាទអញ្ចឹងមានបាឡែនមានប្រុសមកយកមកស្តុកថ្មីបាទសម្រាប់ផ្សព្វផ្សាយបាទលក់ឲ្យបងប្អូនយើងណាដែលគាត់គ្រប់ទូទាំង25ខេត្តក្រុងហើយខ្ញុំនឹងជួយបងប្អូនយើងឲ្យបានឡានសម្រាប់អ្នកគាត់ស្ទើរចំណូលគាត់ស្ទើរអាណាលុយចូលរួមអីហ្នឹងឲ្យគាត់រំលោះសត់យកតែម្ដងណាបងប្អូនសិក្សាតែមួយថ្ងៃពីរថ្ងៃដកឡានបានណាដោយមិនចាំចំណាយពេលយូរមិនសិក្សាញ៉ែញ៉ែច្រើនទេបាទសិក្សាតែពីរបងពីប្រាក់ចំណូលបងប្អូនតែប៉ុណ្ណោះបងប្អូនណាហើយឯកសារដែលធនាគារយើងសិក្សាមានអត្តញ្ញាណសភុស្នាក់នៅគ្រួសារសបុតកំណើត3ធំធំហ្នឹងទេបាទហើយបើថាប្លង់ដីប្លង់ផ្ទះយើងអត់យកមកសិក្សាទេបាទអញ្ចឹងគឺជាចំណុចនេះគឺល្អមែនតែនបងប្អូនអរគ្នាបាទអញ្ចឹងបើសិនជាបងប្អូនមានដូចថាចំណាប់អារម្មណ៍ចង់បានឡានជិះធ្វើការអត់កុំឲ្យត្រូវក្តៅត្រូវខ្យល់ត្រូវភ្លៀងហើយបងប្អូនអត់មានលុយចូលរួមក្តីណាបងប្អូនអាចលុះយកតែម្ដងលុះសុតមកតែបាទហើយតម្លៃបងប្អូនទិញលុយសុតក៏ខ្ញុំដាក់ធូរថ្លៃដែរបងប្អូនណាបងខ្ញុំដាក់អត់មាននៅថ្លៃទេបងខ្ញុំដាក់ដើម្បីផ្ដល់ឲ្យបងប្អូនទូទាំងប្រទេសកម្ពុជាគាត់មានឱកាសបានរថយន្តប្រើគ្រប់គ្នាតែម្ដងបងប្អូនណាបានអញ្ចឹងបងប្អូនជួយ like ជួយ share និងចុច follow page របស់ខ្ញុំផងហើយដាក់សញ្ញាកណ្ដឹងឬក៏ចុចបាល់ like ជួយ share ដើម្បីឲ្យបងប្អូនពុកម៉ែទាំងអស់បានឃើញបានដឹងបាទអញ្ចឹងគាត់ងាយស្រួលដែលខ្ញុំជួយបងប្អូនបងគ្នាណាបាទអ្នកធ្វើការតូចអ្នកធ្វើការរោងចក្រក្តីអ្នកធ្វើការសំណង់ក្តីអ្នកធ្វើការនិយាយរួមគឺអត់ប្រកាន់ការងារប្រកាន់មុខរបរអីទេឲ្យតែបងប្អូនមានលទ្ធភាពល្អសមល្មមបានណាខ្ញុំនឹងជួយរៀបចំឯកសារជាមួយនឹងធនាគារដែលជាដៃគូរបស់ខ្ញុំឲ្យសិក្សាជូនបងប្អូនបងគ្នាមួយថ្ងៃពីរថ្ងៃដកឡានណាបងប្អូនបងគ្នាបាទតែមិននៅអ្នកនៅពេញវិញរឹតតែលឿនទៀតបងប្អូនបាទតែឯកសារគ្រប់មួយថ្ងៃអាប្រូដកឡានផ្លែតែម្ដងហើយសម្រាប់ឡានយើងលក់តម្លៃធូរថ្លៃហើយមានការធានាទៅលើឡានមូលអត់បុកអត់ប៉ះអត់កាត់តអត់ស្ងោរដូចពណ៌អញ្ចឹងបងប្អូនមើលពីដើមដល់ចប់មានចំណាប់អារម្មណ៍
បាទព្រោះ05បាទពណ៌តយោទឹកមួយគ្រឿងនេះបាទអញ្ចឹងបងប្អូនម្នាក់តំណងមកឲ្យបានមុនគេមកបាទតន់ឡាននៅមានទិញដាច់ក៏បានឬក៏បងរំលោះសិត 100% ដោយមិនមានលុយចូលរួមក៏បានដែរមិនបាច់អស់លុយមកកាមផ្សេងនេះបងយកទៅបងប្អូនណាបាទហើយមកដល់ឥឡូវនេះគឺយើងមានពណ៌ទឹកមាស05មួយគ្រឿងទៀតផងដែរដែលទើបតែចូលពីម្ចាស់ដើមកាត់ពីម្ចាស់ដើមគេថ្មីថ្មីមកតម្លៃសំរុំទូថ្លៃហើយបាឡែនយើងមាន 03XLE ពណ៌ទឹកមាសអញ្ចឹងវីដេអូជាបន្តបន្តទៀតខ្ញុំនឹងឡាយលំអិតជូនបងប្អូនដើម្បីឲ្យងាយស្រួលក្នុងការស្វែងរកមើលឡានទិញឡានហើយវីដេអូនេះខ្ញុំក៏មានប៉ុណ្ណឹងដែរអរគុណច្រើនណាកុំភ្លេចជួយ like ជួយ share page ជួយចុច follow TikTok YouTube ដើម្បីនឹងទទួលបានវីដេអូលក់ឡានទាន់ហេតុការណ៍ថ្មីថ្មីជាមួយនឹងខ្ញុំបាទជារៀងរាល់ថ្ងៃទៀតបាទអញ្ចឹងតាក់តងមកលេខខ្ញុំ340 Smart Safe Card Medphone Telegram ក៏មាន 3000 ផងដែរឬក៏ឆាតចូលមកកាន់ Facebook page ផ្លូវការឈ្មោះនឹង logo ដូចនឹង channel YouTube TikTok ដូចគ្នាទាំងអស់បាទជួបគ្នាមកខ្ញុំវីដេអូក្រោយទៀតបាទបាយបាយ